ស្ថានភាពទឹកជំនន់នៅអឺរ៉ុបឯណោះក៏មិនទាន់ធូរស្រាលដែរខណៈតួលេខមនុស្សស្លាប់ដោយសារគ្រោះធម្មជាតិបានកើនឡើងជាលំដាប់ហើយក្នុងតំបន់ខ្លះក៏នៅតែជម្លៀសមនុស្សជាបន្តបន្ទាប់ដែរ Dragon Nitro ប្រើមានរួមបញ្ចូល Nitrogen ពពុះគ្រីមឡើងខាប់រសជាតិឆ្ងាញ់ប្លែកពិសាដោយការទទួលខុសត្រូវកន្លែងរងគ្រោះបំផុតនៅប្រទេសប៉ូឡូញដោយក្នុងទីក្រុងប្រវត្តិសាស្ត្ររ៉ូក្លពលរដ្ឋត្រូវជម្លៀសជាបន្ទាន់ដោយសារកម្ពស់ទឹកទន្លេហក់ឡើងខ្លាំងក្រៅពីអ្នកជម្លៀសរួចហើយមនុស្សមួយចំនួនទៀតក៏ត្រូវគេប្រាប់ឲ្យប្រុងប្រៀបខ្លួនជម្លៀសផងដែរប្រសិនបើស្ថានភាពបន្ធូរស្បើយទៅនោះព្រំដែនឆែកប៉ូឡូញក៏កំពុងធ្ងន់ធ្ងរដោយនៅទីនោះភ្លៀងធ្លាក់ខ្លាំងតាំងពីចុងសប្តាហ៍មុនមកបានបង្កទុក្ខវេទនាដល់ប្រជាជនហើយធ្វើឲ្យទឹកទន្លេហក់ឡើងខ្ពស់ហូរបំបាក់ស្ពានកំទេចផ្ទះសម្បែងនិងបំផ្លាញយានយន្តនិយាយអំពីមនុស្សស្លាប់ដោយសារទឹកជំនន់គ្រោះធម្មជាតិនេះបានឆក់យកអាយុជីវិតមនុស្ស22នាក់នៅអឺរ៉ុបក្នុងនោះរូម៉ានី7នាក់ប៉ូឡូញ7នាក់អូទ្រីស5នាក់និងសាធារណរដ្ឋឆែក3នាក់ក្រៅពីមនុស្សស្លាប់ពលរដ្ឋឆែករាប់ម៉ឺននាក់ក៏កំពុងគ្មានអគ្គិសនីប្រើប្រាស់ផងដែរមិនត្រឹមប៉ុណ្ណឹងអភិបាលតំបន់ Moravian Silesian លោក Joseph Balika បានបញ្ជាក់ថាមនុស្សប្រមាណ 15,000 នាក់ត្រូវជម្លៀសរួចទៅហើយនៅក្នុងតំបន់នេះហើយក្រុមជួយសង្គ្រោះបានប្រើឧទ្ធម្ភាគចៈដើម្បីនាំយកជំនួយទៅកាន់ពលរដ្ឋនៅទីតាំងដែលត្រូវកាត់ផ្តាច់ដោយសារទឹកជំនន់នៅហុងគ្រីអេណូទីប្រជុំជន Visegrad និង Zandandre បានដាក់ពង្រីកទំនប់ទឹកចល័តនៅតាមដងទន្លេ Danube ហើយទីក្រុង Budapest ក៏ត្រៀមខ្លួនដោះស្រាយជាមួយទឹកជំនន់ផងដែរព្រោះថាកម្ពស់ទឹកកំពុងហក់ឡើងខ្ពស់នៅទីតាំងមួយចំនួនរីឯនៅ Slovakia រដ្ឋមន្ត្រីក្រសួងបរិស្ថានលោក Thomas Taraba បាននិយាយថាទឹកទន្លេ Danube បានឡើងដល់កម្ពស់ជិត10ម៉ែត្រហើយខណៈការខូចខាតដែលបង្កឡើងដោយទឹកជំនន់នៅទូទាំងប្រទេសត្រូវប៉ាន់ប្រមាណថាមានចំនួន20លានអឺរ៉ូ